រឿងការចែករំលែកសេចក្តីសុខដល់មនុស្សជុំវិញខ្លួននាថ្ងៃមួយក្នុងរដូវស្លឹកឈើលាស់ក្រោមកម្ដៅព្រះអាទិត្យដ៏សែនកក់ក្ដៅមានតាចាស់ម្នាក់កំពុងតែដាំដើមឈើជាច្រើនដើមដេរដាស់តាមជម្រាលភ្នំក្រោយមកមានបុរសពីរនាក់ជាសម្លាញ់នឹងគ្នាធ្វើដំណើរឆ្លងកាត់ទីនោះហើយក៏ប្រទះឃើញលោកតាកំពុងតែខិតខំដាំដើមឈើស្រោចទឹកនិងបង្ហាប់ដីឲ្យណែនយ៉ាងយកចិត្តទុកដាក់ពួកគេក៏ឱនក្បាលសម្ដែងការគោរពនិងរាក់ទាក់ចំពោះគាត់រីឯលោកតាក៏ញញឹមស្រស់ស្រាយតបទៅវិញគាត់ជូតញើសលើថ្ងាសបណ្ដើរដាំដើមឈើបណ្ដើរយ៉ាងសប្បាយចិត្តបុរសទាំងពីរកាលបើធ្វើដំណើរឡើងភ្នំហេវហត់អស់កម្លាំងហើយនោះពួកគេក៏ឈប់សម្រាកក្រោមដើមឈើមួយក្បែរនោះរួចបន្ទាប់មកបុរសម្នាក់ដើរចូលទៅក្បែរលោកតារួចសួរលោកតាដើមឈើដែលលោកតាកំពុងតែដាំនេះជាដើមអ្វីទៅលោកតាញញឹមហើយតបមកវិញអូដើមនេះឬនេះគឺជាដើមប៉ោមហើយបុរសនោះក៏សួរបន្តចុះទម្រាំតែដើមប៉ោមនេះចេញផ្លែផ្កាតើត្រូវចំណាយពេលប្រហែលឆ្នាំទៅលោកតាក៏ឆ្លើយបណ្ដើរដៃទាំងពីរប្រឹងបង្ហាប់ដីឲ្យណែនល្អបណ្ដើរតាក៏មិនច្បាស់ដែរតែប្រហែលជាយូរណាស់ចៅអើយបុរសម្នាក់នោះស្ដាប់រួចក៏ផ្ទុះសំណើចឡើងហើយចុះបើត្រូវប្រើរយៈពេលយូរអញ្ចឹងតើលោកតារងចាំដល់ពេលនោះបានដែរឬទេលោកតានៅតែផ្ដិតស្នាមញញឹមជាប់ផ្ទៃមុខជាដដែលរួចពោលឡើងពេលនេះតាអាយុចូល80ឆ្នាំទៅហើយមើលទៅប្រហែលជាមិនអាចនៅចាំមើលដើមឈើដែលតាដាំនេះទេទម្រាំតែវាធំនោះបុរសនោះក៏តបបើលោកតាមិនអាចនៅចាំបេះផ្លែឈើឬក៏មិនអាចចាំមើលដើមឈើនឹងធំផងអញ្ចឹងតើលោកតាខំប្រឹងដាំវាធ្វើអីទៅលោកតាក៏ឆ្លើយតបទៅវិញតាដាំទុកសម្រាប់កូនចៅរបស់តានិងអ្នកធ្វើដំណើរទាំងឡាយដែលឆ្លងកាត់ទីនេះដូចជាពួកចៅទាំងពីរអញ្ចឹងនោះអីពេលដែលគាត់និយាយរួចគាត់ក៏លើកដៃចោលទៅដើមឈើដែលដុះនៅជុំវិញទីនោះព្រមទាំងពោលបន្តតារស់នៅទីនេះអស់រយៈពេល80ឆ្នាំមកហើយនិងបានទទួលទានផ្លែឈើដែលជីតានិងឪពុករបស់តាបានដាំទុកឲ្យនៅទីនេះរីឯដើមឈើដែលកំពុងផ្ដល់ម្លប់ត្រឈឹងត្រឈៃដល់អ្នកទាំងពីរជ្រុកនោះគឺជាដើមឈើដែលជីតានិងឪពុករបស់តាជាអ្នកដាំត្បិតពួកគាត់ពុំបានទទួលផលត្រឡប់មកវិញក៏ដោយតែគ្រាន់តែដឹងថាអ្នកបានបរិភោគផ្លែឈើដែលគាត់ដាំនិងសម្រាកក្រោមម្លប់ឈើរបស់គាត់នេះគឺគាត់ពេញចិត្តណាស់ទៅហើយពេលនេះតាគ្រាន់តែធ្វើតាមអ្វីដែលជីតានិងឪពុកតាធ្លាប់បានធ្វើប៉ុណ្ណោះក្រោយពីស្ដាប់សំដីលោកតានិយាយរួចបុរសទាំងពីរក៏ហាក់ភ្ញាក់ខ្លួននិងស្ញើសរសើរនៅទឹកចិត្តដ៏ល្អប្រពៃរបស់ពួកគាត់ខ្លាំងណាស់រឿងនេះចង់បញ្ជាក់ពីការដែលចេះសាងនិងចែករំលែកសេចក្តីសុខដល់អ្នកជុំវិញខ្លួនប្រៀបដូចជាកំពុងសាងសេចក្តីសុខសម្រាប់ខ្លួនឯងយ៉ាងដូច្នោះដែរ